ឈាមស្រែកស្បែកហៅយុវជនម្នាក់ធ្វើរឿងនេះដាក់សង្សារខ្លួនឯងគេចខ្លួនបាន2ថ្ងៃត្រូវជាប់ខ្នោះជនសង្ស័យជាយុវជនឈាមរាវមិនដឹងថាមានរឿងអ្វីជាមួយនារីដែលជាសង្សារខ្លួនឯងនោះទើបលបួងនាងទៅកន្លែងស្ងាត់ធ្វើសកម្មភាពផ្លូវភេទរួចហើយសម្លាប់នាងចោលនៅកន្លែងកើតហេតុបន្ទាប់មកជនសង្ស័យបានរត់គេចខ្លួននៅក្នុងទឹកដីខេត្តក្រចេះបានរយៈពេល2ថ្ងៃប៉ុណ្ណោះត្រូវបានកម្លាំងនគរបាលព្រំប្រទានខេត្តកំពង់ចាមសហការជាមួយកម្លាំងខេត្តក្រចេះនិងខេត្តត្បូងឃ្មុំស្រាវជ្រាវចាប់ខ្លួនបានយកមកប្រន់ទោសតាមច្បាប់តាមប្រភពព័ត៌មានបានឲ្យដឹងថាករណីធាតកម្មនេះបានកើតឡើងកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2022នៅចំណុចខាងក្រោយវត្តភ្នំជ័យគិរីហៅភ្នំហាន់ជ័យស្ថិតក្នុងភូមិហាន់ជ័យឃុំហាន់ជ័យស្រុកកំពង់សៀមខេត្តកំពង់ចាមក្រោយពីសមត្ថកិច្ចធ្វើការស្រាវជ្រាវដោយយកចិត្តទុកដាក់រហូតដល់វេលាម៉ោង 9:23 នាទីថ្ងៃទី15ខែកញ្ញាឆ្នាំ2022ពលគឺរំលងបាន2ថ្ងៃប៉ុណ្ណោះជនសង្ស័យត្រូវបានចាប់ខ្លួននៅក្នុងទឹកដីខេត្តក្រចេះជនសង្ស័យជាធិតកោឈ្មោះគៀសុគន្ធភេទប្រុសអាយុ25ឆ្នាំជនជាតិខ្មែរមានទីលំនៅភូមិខែលជ័យឃុំអូស្វាយស្រុកកំពង់សៀមខេត្តកំពង់ចាមដែលត្រូវជាសង្សាររបស់ជនរងគ្រោះចំណែកជនរងគ្រោះឈ្មោះត្រឹងសុកជីភេទស្រីអាយុ20ឆ្នាំជាតិខ្មែរមានទីលំនៅភូមិព្រៃកក់ឃុំព្រៃកក់ស្រុកតឹងត្រង់ខេត្តកំពង់ចាមលោកឧត្តមស្នេហ៍តូអែមកុសលស្នងការនគរបាលខេត្តកំពង់ចាមបានឲ្យដឹងថានៅថ្ងៃទី13ខែកញ្ញាឆ្នាំ2022វេលាម៉ោង 20:00 នាទីសមត្ថកិច្ចបានទទួលព័ត៌មានថាមានមនុស្សស្លាប់នៅចំណុចខាងក្រោយវត្តភ្នំហាន់ជ័យចម្ងាយប្រមាណ300ម៉ែត្រពីភ្នំហាន់ជ័យក្រោយទទួលព័ត៌មានលោកបានចាត់តាំងកម្លាំងជំនាញនគរបាលព្រំប្រទានសហការជាមួយកម្លាំងជំនាញរបស់អធិការនគរបាលស្រុកកំពង់សៀមចុះដល់កន្លែងកើតហេតុធ្វើការស្រាវជ្រាវស៊ើបអង្កេតរហូតមកអតសញ្ញាណជនសង្ស័យបាននៅទីតាំងកើតហេតុសមត្ថកិច្ចពិនិត្យឃើញមានសាកសពជនរងគ្រោះនៅក្នុងទឹកហើយត្រូវបានគេលើកស្រង់ចេញពីក្នុងទឹករុនដៅដីដែលមានជម្រៅប្រមាណ1ម៉ែត្រកន្លះហើយពិនិត្យឃើញនៅក្បែរសពមានស្លាកស្នាមមានបន្សល់ទុកនៅខ្សែមួយខ្សែសៀវភៅសរសេរចំនួន3ក្បាលបិចដុំសាកថ្មទូរស័ព្ទចំនួន1គ្រឿងតុបតែងមុខរបស់មនុស្សស្រីមួយចំនួននិងម៉ាស់ពណ៌សចំនួន1ហើយនៅលើសាកសពផ្នែកកមានស្លាកស្នាមជាប់រលាត់នៅនឹងរង្វង់កនៅក្នុងប្រដាប់ភេទពិនិត្យឃើញថាមានតកម្មក្នុងនោះសមត្ថកិច្ចសន្និដ្ឋានថាជនរងគ្រោះស្លាប់ដោយសារអំពើធាតកម្មគឺដោយជនសង្ស័យធ្វើសកម្មភាពច្របាច់កសម្រាប់ជនរងគ្រោះរួចយកទៅទម្លាក់ចូលក្នុងរណ្ដៅដីដែលមានទឹកឆ្ងាយពីចំណុចតក់តក់នោះជិត10ម៉ែត្រក្រោយពេលចាប់ខ្លួនជនសង្ស័យបានពេលនេះត្រូវបានបញ្ជូនមកកាន់ស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមដើម្បីធ្វើការសាកសួរនិងចងក្រងសំណុំរឿងតាមនីតិវិធី